ឃើញដើរមក recall ម្នាក់ឯងនេះមិនមែនបែកថ្នាំដូចពួកអាសៀមកុំចូលច្រឡំអានេះគេហៅថាអួត recall ហើយមើល Angela ខ្ញុំមកអួត recall ហើយអាអូអូយអូយអូយអត់បានទេអត់បានទេ recall ក្រសួងអូយខ្លាចខ្លាចខ្លាចអាសត្វទឹកហ្នឹងបើមានឱកាសគឺថាកំទុកវាអីស៊ីមកនេះផ្លាច់ដាក់ស្មៃមួយផ្លឹបអាបែកដូចយកទៅបាត់របល់កាច់ភាគច្រើនហ្នឹង enemy គេទៅមកតែកន្លែងហ្នឹងទេនេះមកល្មមពីរនាក់ផ្លាប់ជាប់ស្គៀមួយផ្លឹបដាក់មេប្រូចអត់វាយទេដោយសារតែយើងចាញ់ប្រៀបគេបើតែគ្នាខ្ញុំបានដាំងនោះឃើញដំបងវាយគេដល់ទៅពេលមកស្ទុះស្រាប់តែគាត់រត់អេមិនចឹងឲ្យទៅពេលវាយថតថចាប់ផ្ដើមខាង enemy គេប្រជុំបាក់គ្នានៅកលៀតនឹងឯងឲ្យតែមានឱកាសគេដឹងចូលមក retrieve ហើយចៃដន្យអីខ្ញុំបានឱកាស helper គេ stun ផ្ងាជើងនេះចាំឱកាសហើយនេះដាក់ទៅបាទគឺថាស្មៃរបស់យើងនឹងលឿនផ្លាប់ស៊ីស៊ុបពធាយបានមួយបាទចង់ស៊ីស៊ុបអាប៉ែមួយឈ្មោះសូរ៉ានោះទៀតក៏តែអាប៉ែហ្នឹងមិនឲ្យយើងស៊ីស៊ុបគាត់បានងាយងាយទេរត់បាត់ហើយបន្ទាប់ពីហ្នឹងមកយើងចេញក្លុកបោះគេម្ដងកុំឲ្យគេស៊ីបោះបានដោយ free free for Angela របស់យើងហ្នឹងគាត់ level 4ដល់យើង level 5ចាំការទៀតបាទធ្វើយ៉ាងណាកោ helper គេកុំឲ្យមានបោះស៊ីកុំឲ្យមាន level ក្នុងការតតាំងមួយយើងអេមកជុំគ្នាល្អណាគ្នាយើងណែឃើញណាមកអន់ស៊ីបោះមួយទេមកម្ដងដល់4នាក់ណែនៅសល់ថាប៉ែបាដាងមួយទៀតទេកុំឲ្យ team fight ល្មមហ្គេមចេញទៅប៉ាមកទៅប៉ុណ្ណេះក៏ដឹងតែឈ្នះ victory ប្រោអេវាក់អើជាមួយនឹងអន្តិតគូសិននេះទៅណានេះក៏ប៉េះគូដល់សល់សាច់បាទបាទចចកយើងដេញខំក៏ប៉េះគូដល់អន្តិតនោះឈឺ skill របស់យើងគឺថាប្រែប្រួលគ្រប់កលៈទេសៈតែម្ដងណាអន្តិតជូលីនេះមិនណយទេអញ្ចឹងមកថាវាយជាមួយវារៀងពិបាកបន្តិចជាពិសេសពេលដែល late game ហ្នឹងគឺកាន់តែពិបាកទៀតហើយជាមួយត late game យើងខ្លាំងជាងហ្នឹងហើយខាង helper គេហ្នឹងបាច់ស៊ីបើទេតួខ្ញុំស៊ីវិញនេះផ្លាប់អាយ៉ា helper គេនៅកលៀតនឹងទៀតប៉ុន្តែមើលទៅធ្វើអីមិនចាញ់ទេបាទយើងមានស្មៃផងអីផងដាក់ផ្លាប់មកគឺថាបានបើយើងឡើង free កញ្ញាអត់អានទឹកមើលនឹងជាពិបាកចិត្តអាម៉េចទេបាទគឺថាយើងទៅស៊ីបើទៅគាត់ហ្នឹងបើ deal យើងថាចរិតបែបថៃទៀតអើយអត់បានទេកុំ deal យើងចរិតបែបថៃយើងវាល្អជាងអាថៃត្រង់នេះមកពួនដាក់តាក់តែង enemy ប៉ុន្តែតែងគេហ្នឹងមិនមែនជាប់តាក់យើងទេគឺយើងណាជាប់តាក់គេវិញបាទអត់អីទេបាទយើងនៅតែអាចតស៊ូវាយជាមួយគេបានយើងស៊ីតែពួក Apex hero ណាដែលឈាមផុយផុយអឹមអឹមចេះទៅអានេះវាល្អជាជាងយើងទៅវាយតែងគេមុនភ្ញុចវាយតែងគេមិនប្រកាសតែតែងហ្នឹងងាប់លឿនទេណាមិនស្រួលហ្នឹងទៅងំតែតែងគេងាប់ហ្នឹងងាប់យើងមុនដែរមិនស្រួលតោះនេះបាក់ស្បាត់ថងបាដាំងគាត់ចូលមុនទៅពេលគាត់ control ចូលទៅងាប់គាត់អត់មានអ្នកបើកមុខទេហើយគ្នាខ្ញុំហ្នឹង Angela ក៏អត់សូវតាន់ផងទៅពេលអញ្ចឹងលេងចូលទៅងាប់ម្ដងម្នាក់អឺចាំការទៀតខ្ញុំដាក់មេប្រូចសិនមកគ្នាគេឈឺអាជាពិសេសហ្នឹងសូរ៉ាណោបាទគាត់ថាគាត់ build តាន់អីចឹងហើយណាមួយ skill របស់គាត់កាន់តែឈឺទៀតហើយយើងណាបឹងមិនមកឯបាទចូលសង RT គេផងណឡៃឡាននៅពីក្រោយនោះបាញ់ដូចខ្ជុះអញ្ចឹងបាញ់3000លានគីឡូម៉ែត្រក្នុងមួយវិនាទីអញ្ចឹងណាកិច្ចផុតងាប់ទាំងអស់គ្នា wipe out ជួបលើកទី2គឺតែចង់សងសឹកគេណាបាទនេះតែងគេនៅក្នុងស្មៅណាខ្ញុំចាំមើលតែតែងគេរៀងម្នាក់ឯងបាទវាយបដ ாய் ប៉ុន្តែនេះ2នាក់ចាំការទៀតដាក់ពងបាំងពងបាំងទៅខំបោគ្នាជាមួយនឹង make អត់បានសម្រេចសោះបាទតែនេះតាន់ជុំជាអស់ទៅពេលវាយគេមិនងាប់ទៅជាងាប់យើងណាវិញប៉ុន្តែស៊ីគេបានមកគៀលដែរតាអឺទៅបដ ாய் ហើយដល់ទៅពេលងាប់ pepper អញ្ចឹងទៅមិនមកទេគ្នាខ្ញុំមកនោះមិនដឹងជាបានគេទេបានយើងទេសង្ស័យតែបានគេទេយ៉ាងអុយចាស់សឹកភ្លេចទៅវាយគេទៀតអាអូអឹមអឹមខ្ញុំនោះទៅដូរគេមកខៀនម្នាក់នោះអត់ចំណេញទេអត់ចំណេញទេតែងាប់អស់ហ្នឹង server ហ្នឹងគេ come back អើខ្សែធុនបដ ாய் អញ្ចឹងសម្រាប់គ្នាយើងអ្នកដែលគាត់កំពុងតែតឹងរងចាំ skin Lady Dragon របស់ Logi គឺចិត្តបានមកដល់ហើយហើយសម្រាប់គ្នាយើងអ្នកដែលគាត់ចង់ដាក់ diamond ទិញ diamond ដាក់ក្នុង Mobile Legend ហើយកន្លែងដាក់មានតម្លៃធូរថ្លៃសមរម្យខ្ញុំសូមណែនាំគ្នាយើងអាច chat ទៅទិញ diamond នៅក្នុង Facebook Page Lisa Top Up បានហើយបើគ្នាយើងមាន app ឬប្រើប្រាស់កុងធនាគារកាន់តែងាយស្រួលទៀតហើយគ្នាយើងអាចធ្វើការទិញ diamond នៅខ្លួនឯងបាននៅក្នុង website របស់គាត់ដែលមានឈ្មោះថា lisatopup.com នៅក្នុង website របស់គាត់ក៏មាន game ច្រើនគ្នាយើងស្រឡាញ់ game មួយណាដាក់ game មួយនឹងបានដោយសេរី Defeat.